បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ឆានែលសេវើសាជាថ្មីបាទថ្ងៃនេះឆានែលសេវើមកវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដែលនៅព័ត៌មានថ្មីមួយទៀតហើយអត់គឺព័ត៌មាននេះដែលមានចំណងជើងថាតាមប៉ិតបុរោះដែលស្លាប់ដោយសារគ្រឿងញៀនដែលល្បីនៅក្នុង ប្រិយមិត្តខ្លះប្រកាសជាបានដឹងហើយថាមានការភ្ញាក់ផ្អើលពេញពីពេញហ្វេសប៊ុកស្របពេលដែលបុរសម្នាក់ដែលឈ្មោះថាគឹមភិរុនដែលហៅផ្លយអាយុ23ឆ្នាំបានប្រើប្រាស់គ្រឿងញៀនរហូតដល់3ឆ្នាំនិងធ្វើសកម្មភាពដើរអុកឡុកគេតាមដងផ្លូវនៅផ្លូវមុនីវងនិងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមកតនឹងពេលនេះលោកក៏បានស្លាប់បាត់បង់ជីវិតហើយតាមរយៈប្រភពនៃគ្រួសារមិត្តដែលបានបង្ខំការពីប៉ុន្មានម៉ោងមុននេះឃើញ
lạnh bẹp cổng phanh cổng phanh nâng chia nẹ chùm riêng tam ca bà công tận trây chị tràn ca bì bê ca bì chị tràn chức nam còn lòng phốt tới nụ đời xa tay ạ chip mùi ni mình đầm nà ca từ mốc lô cổ bán phạc bà đô một rộng tì ta Facebook vinh mục tô nâng sọp thang ngay ni vinh dạng đội chân nọ ក្រោយ ២ បាន ទទួល ដំណឹង នេះ បាន ធ្វើ ឲ្យ មិត្ត របស់ លោក ជា ច្រើន នាំ គ្នា សោក ស្ដាយ គ្រប់ គ្នា តែ ម្ដង ដោយ មិន នឹក ស្មាន ថា មាន រឿង បែប នេះ កើត ឡើង លើ រូប លោក សោះ ឡើយ បាទ គឺ ខាង ក្រោម នេះ គឺ ជា រូប របស់ បុរស ម្នាក់ នេះ ដែល បាន ស្លាប់ ក៏ ម្ដង ថា ហេតុ ផល អី គាត់ ស្លាប់ ដែរ ខ្ញុំ មិន ដឹង ដូច គ្នា គេ បាន បញ្ជាក់ បាទ គឺ គាត់ បាន ប្រើ ប្រាស់ គ្រឿង ញៀន lắc cũng rất vừa ỏi đã cái hạt thảo bạch nam nốt hơi còn bàn ốc lộc nâng tam lời đồng lời một người vong vừa ỏi miền ca phía ba dạng clang trong bể mấy ni ban này cứ chia cùng rong rụp tiệp robot lộc cứ bật chia của sáu sáu cứ chỉ còn bàn ra prak đương nhiên mình ta bật men bật đài bật chia sáu sáu cứ còn có chia đất sản lập bạn một rụp đài bạn ចំពោះអត្តបទនេះឆ្នាំសេវតកសុំបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់គ្នាគឺយើងមកតាមដានព័ត៌មានទី2វិញម្ដងបាទសម្រាប់ព័ត៌មានទី2នេះគឺយើងមកតាមដាននៅព័ត៌មានតារាកូរ៉េវិញម្ដងយើងមកតាមដានទាំងអស់គ្នាបាទគឺមិនគួរឲ្យជឿរយៈពេល 2 ឆ្នាំសោះ បាទគូរ៉េខាងត្បូងបើសិនបើសួរថាតើក្រុមចម្រៀងកូរ៉េមួយណាមានសមាជិកច្រើនជាងគេនោះចម្លើយដែលពិតប្រាកដបំផុតនោះគឺក្រុម NCT ដែលជាក្រុមចម្រៀងបុរសមានសមាជិកសរុប 18 នាក់ហើយត្រូវបានបែងចែកជា 3 គឺ NTCU NCT 127 និង NCT Dream ក្នុងនោះផងដែរ NCT Dream គឺជាក្រុមរងទី 3 ដែលជាបណ្ដោះនៃសមាជិកមានអាយុតិចជាងគេ ពួកគេបានចាប់ផ្ដើមបង្ហាញខ្លួន តាំងពីថ្ងៃទី 24 ខែសីហាឆ្នាំ 2016 មកម្ល៉េះ ហើយស្ថិតក្រោមការគ្រប់គ្រងរបស់ផលិតកម្មដ៏ធំមួយនៅកូរ៉េគឺ SM Entertainment បើគិតពីពេលដែលពួកគេបានបង្ហាញខ្លួនជាលើកដំបូងក្នុងវីដេអូចម្រៀងមួយ វាទៅតែមានរយៈពេល 2 ឆ្នាំ តែប៉ុណ្ណោះ គូបញ្ជាក់ផងដែរថាការពីពេល 2 ឆ្នាំមុន ក្រុមក្មេងបុរសទាំងនេះ បានបង្ហាញខ្លួនជាមួយនឹងវីដេអូចម្រៀងដែលមានភាពប្រមិចប្រមៅ គួរឲ្យស្រឡាញ់ ប៉ុន្តែរឿងដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺការវិលត្រឡប់មកវិញរបស់ពួកគេក្នុងអាល់ប៊ុមចម្រៀងថ្មីគឺ My First and Last បានប្រែក្លាយកំឡោះតូចទាំងនេះពីភាពគួរឲ្យស្រឡាញ់ទៅជាសង្ហាតាក់ចិត្តទៅវិញ អ្នកគាំទ្រពោលសរសើរមិនដាច់ពីមាត់ថាពួកគេពិតជាលូតលាស់ បានយ៉ាងលឿនស្ទើរតែមិនសល់សភាពជាកូនក្មេងដោយការពីបង្ហាញខ្លួនលើកដំបូងឡើយ បាទ ទាំងនេះគឺជារូបភាពរបស់ក្រុមតារានេះ បាទ គឺ
rụp hiệp quát cư bật chìa sát lạc mặt tên mơ tới khlác cư đồ chìa mùn ốc srei cắt sọ khlây bên tiết cổ mặt đăng ra nê cư chìa rụp hiệp quát bạc cư mơ tới đồ chìa khmer srei khlác bạc nê cư chìa rụp hiệp krom rô bọc quát phong đai bạc cư sát lạc mặt tên bạc chìm phùa át bọt nê chìa nè xe vật cơ sô mình chập trăm phân nê bạc xôm ọc khôn xùm rập tàn đàn thằng ọc nê bạc xôm chùi like subscribe hay nâng comment thằng ọc nê phong xùm rập channel server miền tật chất đam bay thua video thamay bật to chung tật áo prey mật thằng ọc nê phong đai bạc xôm ọc khôn xôm chùm kịp lìa.